រុណសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានមកបាញ់ទឹកកស៊ូទៀតហើយបន្ទាប់ពីបាញ់ទឹកកស៊ូខ្ញុំមើលទៅវាដូចតំណងពេកខ្ញុំក៏បានថតវីដេអូនេះដើម្បីបង្ហោះឲ្យបងប្អូនមើលថាតើកូនកស៊ូខ្ញុំបន្ទាប់ពីកាត់បានប្រហែលថ្ងៃមកវាល្អប៉ុណ្ណាហើយបន្ទាប់ពីវាល្អប៉ុណ្ណាហើយបងប្អូនទាំងអស់គ្នាមើលជាក់ស្ដែងខ្លួនឯងទៅខ្ញុំមិនប្រាប់ទេឃើញល្អប៉ុណ្ណាថាល្អប៉ុណ្ណឹងឃើញអាក្រក់ប៉ុណ្ណាថាអាក្រក់ប៉ុណ្ណឹងទៅខ្ញុំអត់អួតហើយខ្ញុំក៏អត់ថាយដែរបងប្អូនប្រកាន់បងប្អូនថាកស៊ូកក្រិចដូចអាចក៏ខ្ញុំអត់ថាយដែរតែបងប្អូនមើលជាក់ស្ដែងហើយដាក់បន្ទុករ៉េតឲ្យផងនឹងហើយបងប្អូនទាំងអស់គ្នានេះហើយគឺជាកស៊ូរបស់ខ្ញុំខ្ញុំកាត់បានណាប្រហែលជា3អាទិត្យហើយអាហ្នឹងខ្ញុំស្មានលេងទេខ្ញុំថា3អាទិត្យហ្នឹងស្អាតហើយបងប្អូនអរគ្នាបាទធំណាធំមែនតើធំមែនតើបាទនេះលយបងប្អូនអរគ្នាបាទធំហ៎ហើយកូនកស៊ូរបស់ខ្ញុំនេះដែរវាមានដូចជា3 4ពូជដែរចាំខ្ញុំរៀបរាប់ដូចខាងលើឲ្យស្ដាប់ទី1វាមានពូជរីម600ហើយចំណែកទី2វាមានរីម712ហើយចំណែកទី3វាមាន PE PE ហើយចំណែកទី4ណាវាមានពូជថៃគេហៅថា Eric 251នឹងឯងហ្នឹងហើយបងប្អូនទាំងអស់គ្នាគឺច្រើនមែនតែនហើយចំណែកនេះគឺរីម600បងប្អូនទាំងអស់គ្នាហើយចំណែកដើមវីដេអូមិញណាគឺរីម712ហើយចំណែកមួយនេះវិញណាគឺ PE ឃើញទេបងប្អូនទាំងអស់គ្នាបាទ PE គេធ្វើឆាត់មិនសូវស្អាតទេចំណែកខ្ញុំវិញណាឆាត់ PE ខ្ញុំគឺលយតែម្ដងវែងខ្ពស់ធំធំអែមណាស់បងប្អូនអើយហើយចាំមើលខ្ញុំនាំបងប្អូនណាទៅមើលថៃតែម្ដងថាថៃវាស្អាតប៉ុណ្ណានេះក៏សិតតែរីម600ដែរបងប្អូនទាំងអស់គ្នាច្រើនណាស់បងប្អូនយើងបាទចង់បានអីកុំភ្លេចឆាតមកខ្ញុំបានបាទសាកសួរតម្លៃក៏ខ្ញុំឆ្លើយតបបានដែរបាទនេះហើយបងប្អូនទាំងអស់គ្នាបាទនេះគឺជាពូជថៃដែលគេនិយមហៅកាត់ថាវាថៃនឹងឯងតែឈ្មោះបច្ចេកទេសរបស់គេគេហៅថា Eric 251នឹងហើយបងប្អូនទាំងអស់គ្នានេះឯងគឺ Eric 251ហើយខ្ញុំនឹងនាំបងប្អូនទៅមើលសេតេអងហើយនឹង PB ម្ដងនេះហើយបងប្អូនទាំងអស់គ្នានេះគឺសេតេអងហើយគឺនេះគឺសេតេអងលាយ PB វាអត់សុទ្ធទេបងប្អូនយើងបាទវាលាយព្រោះអីទុកដាំខ្លួនឯងទេពីសូនឹងនោះពីសូនឹងទុកដាំខ្លួនឯងណាបងប្អូនហើយនេះមើលកស៊ូខ្ញុំផងកស៊ូខ្ញុំដាំទុកជាខ្លួនឯងធំល្អអត់បងប្អូនបាទអានេះចូលឆ្នាំទី2ហើយចំណែកនេះវិញចូលឆ្នាំទី3ចិត្តចូលឆ្នាំទី4ណានេះ3ឆ្នាំជាងបងប្អូនយើងបាទ3ឆ្នាំជាងហើយមើលទៅធំទេបងប្អូនយើងបាទណោះរហូតទៅដល់កន្លែងរោងម៉ាស៊ីនឃើញសសចាងចាងណាបងប្អូនយើងបាទអូយស៊ូមទៅទូរស័ព្ទនេះអាចនឹងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងបាទមានតែប៉ុណ្្នឹងទេសូមអស់បាយបាយ។